បាននិយាយពីកន្លែងជួបជុំគ្នាមានខុកថែលមានវ៉ាញ់ទូស៊ីស្ទ័រជឿជាក់ថាអត់ខ្វះទេនៅពេញយើងនឹងតែអ្វីដែលកម្រហើយពេលខ្លះមានអីតែអ្នកទាំងអស់គ្នាអត់ស្គាល់នោះគឺកន្លែងបែប ថ្ងៃភ្នំពេញថ្ងៃភ្នំពេញតាមពិតនៅចិត្តបង្កោយហើយនេះគឺជាថ្ងៃភ្នំពេញដែលទូស៊ីស្ទ័រដឹកដៃគ្នាយ៉ាងត្រសងចូលមកហើយថ្ងៃភ្នំពេញពេលទូស៊ីស្ទ័រដើរចូលទៅគឺទទួលបាននៅបរិយាកាសថ្មីប្លែករដ្ឋាទីនេះគឺជាកន្លែងជួបជុំគ្នាបែបប្រៃវេតរដ្ឋារដងធ្លាប់តែអង្គុយរហូតហើយនៅក្រៅហើយនៅលើផ្លូវធំទៀតមានអារម្មណ៍ថាអត់សូវមានសុវត្ថិភាពសោះពេលជួបជុំគ្នាប៉ុន្តែថ្ងៃភ្នំពេញពេលដែលមក
ីនិយាយគ្នាលេងអាចស្ដាប់ភ្លេងសបាយសបាយ fun fun ហើយអ្វីដែលសំខាន់បរិយាកាសក្នុងហាងគឺបែបនេះមានអារម្មណ៍ថា relax តែម្ដងហើយអ្វីដែលកាន់តែពិសេសទីនោះហ่าយើងមកតែមួយកន្លែងយើងទទួលបានបរិយាកាសរហូតដល់ទៅពីរបែបអ្នកទាំងអស់គ្នាយើងចង់អង្គុយនៅខាងក្នុងស្ដាប់ band ក៏បានយើងចង់ចេញមកខាងក្រៅក៏បានព្រោះថានៅទីនេះហ่าគឺពិតជាស័ក្តិសមមែនតើសម្រាប់ការជជែកពិភាក្សាគ្នារឿងការងារអីហ្នឹងឥឡូវចូលមកដល់បរិយាកាសនៅក្នុងហាងវិញម្ដងអ្នកទាំងអស់គ្នាពេលនេះហ่าអ្នកជំនាញធ្វើខុកថែលប្រចាំថ្ងៃភ្នំពេញកំពុងតែញាប់ដៃញាប់ជើងមែនតើក្នុងការក្លុកខុកថែលឲ្យធូរស៊ីស្ទ័រព្រោះថាទីនេះមានខុកថែលយូនិកពិសេសតែម្ដងដោយសារតែរូបមន្តរបស់គាត់គឺមានតែមួយគត់ប្រចាំនៅហាងអត់មាននាំចូលពីណាទេហើយមហោមចារនេះវិញគឺគេមានឈ្មោះថា Boxing Chickenហើយនិយាយពីឈ្មោះរបស់គេវិញក៏គ្មានពីរដែរអ្នកទាំងអស់គ្នាបើងាកមកសាច់ក្រកដែលកំពុងតែជិះទូកមករក Two Sister នេះអ្នកទាំងអស់គ្នាគឺប្លែកមែនតែនព្រោះធ្លាប់តែរត់ដងអីបើសិនជាយើងចង់ញ៉ាំសាច់ក្រកអីតទៅ Street Food បានមានហើយសម្រាប់ម្ចាស់នេះវិញចូលមកដល់ Colorful តែម្ដងនេះគឺជា Steak Seco គឺមានសាឡាត់មានអីទៀតរសជាតិគឺឆ្ងាញ់បានន័យថាមិនចាំបាច់អែតទឹកជ្រលក់ថែមពីលើទេទទួលបានរសជាតិដើមហ្មងណាហើយពេលនេះ Two Sister ដូចជាអត្ថាធិប្បាយយូរហើយអញ្ចឹងសុំខុកថែលម្នាក់មួយកែវមកដើម្បីសម្រួលបំពង់កយើងចូលគ្នាមួយមុននឹងញ៉ាំមាន់ដែលមានឈ្មោះថា Boxing Chicken ប្លែករបស់គេមែនដោយសាររសជាតិមិនចាំដាក់ទឹកជ្រលក់ទេចូលជាតិតែម្ដងអ្វីដែលសំខាន់ឈ្ងុយក្រូចសើចទីនោះអញ្ចឹង Two Sister ពេលនេះលេងមកអស់ដៃហើយបញ្ចុកគ្នាទៅវិញទៅមកស្ដាប់ចម្រៀង Relax មែនតែនបងសម្រាប់រសជាតិខុកថែលនេះវិញគឺប្លែកមែនតែន Unique របស់គេមែនណាព្រោះថាញ៉ាំខុកថែលបានដែរហើយតែរសជាតិនេះវិញគឺប្លែកហើយថ្មីហើយមានតែមួយហ្មងអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ភ្លក់នៅបរិយាកាសបែប private ហើយមានរបស់ញ៉ាំទាំងខុកថែលទាំងម្ហូបអាហារសុទ្ធសឹងតែ unique ហើយស្រានេះផងដែរក៏មានតែមួយគត់ exclusive នៅក្នុងហាងឆ្ងាយភ្នំពេញតែម្ដងបើសិនជាចង់ភ្លក់រសជាតិដូច Two Sister អាចអញ្ជើញមកបានអត់នៅណាឆ្ងាយទេនៅទូកគោកនឹងឯងដើម្បីច្បាស់ពីទីតាំង Two Sister នឹងដាក់ map